គ្នាសារជាថ្មីបាទសម្រាប់ថ្ងៃនេះបាទរយៈកាលនេះវាធ្វើទុក Facebook បន្តិចប៉ុន្តែឥឡូវ Facebook ខាងបាទអត់អីអីគេអត់ឆាយអឺថើយអឺ Facebook គឺដើរវិញហើយបាទអរគុណច្រើនមែនតើសម្រាប់ការគ្រប់គ្រងនិងសម្រាប់បងប្អូនដែលបានជួយជៀវបាទទូរស័ព្ទនៅហាងម៉ាញ់បន្តិចតែថ្ងៃនេះក៏បាទលក់បានតម្លៃល្អច្រើនដែរបាទគឺបងប្អូនគាត់ជួយជៀវច្រើនបាទជាពិសេសគឺតំណែងគឺចាប់ផ្ដើមចូលវិញហើយបងប្អូនមកដូចជា iPhone 8 Plus iPhone X XS Max iPhone 7 Plus បាទមានទាំង32និង128ជាពិសេសគឺ iPhone 6បាទក៏ខ្ញុំបាទមានដែរបាទឥឡូវខ្ញុំបាទ Facebook ខ្ញុំដូចជាដើរវិញហើយឥឡូវវាចាប់ផ្ដើម reach ឲ្យមើលវិញធម្មតាហើយបាទនៅខឹមដល់បងប្អូនជួយបន្តមកគ្រប់គ្រងនៃការ share មកបាន10 20 30 40មកដើម្បីបាទលើកទឹកចិត្តអូឃើញបាទឡើងហើយបងឡើងហើយឡើង100ជាងហើយបាទឥឡូវថ្ងៃនេះសូម500 view បាទលើកទឹកចិត្តខ្ញុំបាទម្សាទៀតបាទថ្ងៃនេះគឺខ្ញុំមានវ៉ាន់ច្រើនសម្រាប់បងបងជួយជៀវទូរស័ព្ទនៅហាងម៉ាញ់អតិចបាទគឺប្រភេទដូចជា A7 បាទ A7 2016បាទហើយ A5 2016បាទហើយ A3 2016បាទសិតតែតម្លៃល្អទាំងអស់បាទនៅចាំដល់បងប្អូនជួយ share ទេបាទនៅចាំដល់បងប្អូនជួយ share ទេបាទហើយតម្លៃថ្ងៃនេះក៏ខ្ញុំសូមដាក់នៅតំណែងដាក់ចុះអានេះបាទបាទសូមដាក់នៅតំណែងតម្លៃល្អល្អជូនមកសម្រាប់បងប្អូនដែលបានជួយជៀវបាទអញ្ចឹងថ្ងៃនេះគឺខ្ញុំដូចជា A5 A3 នេះគឺខ្ញុំសូមតម្លៃល្អជូនតែម្ដងបាទអញ្ចឹងសូមបងប្អូនជួយទស្សនាបាទជាពិសេសគឺសូមឲ្យបងប្អូនជួយ share ឲ្យបានដាក់ចូលវិញអូនេះក៏បានក្រុមយកដល់បន្ទប់មកបាទអញ្ចឹងសូមបងប្អូនជួយ share ឲ្យបាន5ទៅ10មកបាទឥឡូវឃើញ view ឡើងវិញហើយណាឃើញ200ជាងហើយបាទសង្ឃឹមថាបងប្អូនជួយ share បន្ថែមមកជាពិសេសជួយដាក់សញ្ញាមេដៃផងមកសម្រាប់ជួនឆោបោកប្រយ័ត្នមែនតើបងប្អូនមកលេខវាលុយមានតែ2ខ្សែទេដាក់តែមួយខ្សែក៏បានដែរ076ក្រេ983បើដល់បាទ iPhone 7ក៏មាន 10.5 មកដូចជា275មកមានហើយ Note 8មានណាបាទ Note 8ថ្ងៃនេះផ្ដល់ជូនដល់តែ10គ្រឿងមក Note 8បាទអស់ power bank ហើយបងលីងលាត់មកអា power bank អស់ហើយបាទដូចជាបងរត់អីហ្នឹងជួយ share បាន10មកហើយនឹងបាទ X មានជួយ share ឲ្យ10មកបងណាបងឡុងមកគីមលេងមកបងនៅកចេះជួយ share ឲ្យ10មកជីសេក៏មានដែរកូកូ share ឲ្យបាន10មកបងថ្លៃ share ឲ្យបាន10មក Facebook ណាវិញហើយណាបាទហើយនឹង iPhone 6 2ថ្លៃក៏មានដែរបាទលក់តម្លៃពិសេសជូនអញ្ចឹងគឺតម្លៃហើយគឺចូលថ្មីទៀតហើយបាទសម្រាប់បងបងកុំភ្លេចបាទជួយជៀវបាទទូរស័ព្ទនៅហាងខ្ញុំបាននឹងមានតម្លៃពិសេសជូនបាទហើយនឹង iPhone 8ដូចជា X អីអូយ iPhone 8កំពុងតម្លៃឡងបងហើយ X ក៏កំពុងតម្លៃឡងដែរបាទឥឡូវដើរវិញហើយសូម500 view សូម500 view ជួយ share ជួយគាំទ្រជួយបន្ថែមមកវាប្លុក3ថ្ងៃឥឡូវដើរវិញហើយបងបងដើរវិញហើយដើរវិញហើយអឺតែមកតែអីបងឲ្យយប់អីបាទដើរវិញហើយបងដើរវិញហើយជួយគាំទ្រជួយ share ជួយគាំទ្របាទជួយ share ដើរវិញហើយ share រួចហើយបាទដាក់ម្នាក់10ម្នាក់20មកឥឡូវ400 view ហើយសូម100 view ទៀតបាទតម្លៃថ្ងៃនេះខ្ញុំសប្បាយចិត្តគឺគ្រប់សេរីលក់ថោកទាំងអស់គ្រប់សេរីខ្ញុំលក់តម្លៃធូរថ្លៃទាំងអស់ឲ្យតែអ្នកជួយ share 10 20 30ដើម្បីទទួលបានតម្លៃពិសេស baby ជួយ share 10 20 30មកអូឡើយនិយាយ baby ម្ដងមើលបាទមកលឿនបាទ
អឺសេចក៏មានដែរបងបងនៅបុយបែបផ្ញើបានអត់ផ្ញើបាទចំពោះ Seven Plus បាទពណ៌ក្រហមនេះក៏មានតម្លៃល្អដែរយប់នេះបាទហើយនឹងមាន A316 បាទ Note 9បងអា Note 9ណា Note 9បាទមានតម្លៃល្អបាទចម្លៃយ៉ាក្ដុំឆែបាទដៃតម្លៃយប់នេះបាទគឺតម្លៃល្អបាទសួស្ដីបងក៏ខាន Live View ហើយបាទជួយ Share មកបង500 View ហើយឥឡូវខ្ញុំទៅជូនតម្លៃពិសេសសម្រាប់បាទយប់នេះខ្ញុំមិនដែរលក់ទេបងបាទខ្ញុំមិនដែរលក់ទេឥឡូវគឺខ្ញុំមកដាក់ជូនហើយទ្រាំលែងបានហើយបងណាដោយសារខាន Live View ឥឡូវជូមាត់ចូលមកនៅផលិតផលថ្មីបងប្អូនថ្ងៃនេះគឺប្រភេទបាទគេហៅថា Six Plus 16G បាទ 16G នេះស្អាតទាំង4គ្រឿងតែម្ដងបាទស្អាតទាំងអស់បាទអូមេហុយចូលមើលទៀតបាទឥឡូវ Facebook អូនលែងប្លុកហើយគុំនឹងខំឲ្យសោះគឺវាយហើយបាទគឺវាយហើយឥឡូវមុនប្លុកឥឡូវលែងប្លុកឲ្យជួយ Share ផងបានមកខេបានហើយបាទទូរស័ព្ទរបស់បងល្អប្រើអរគុណចាស់បាទឥឡូវខ្ញុំមាន4គ្រឿងបងហុងផាណាអធិស្ឋានបងជួយតេមកបងអូនស្អែកណាដោយសារបងអូនបាត់លេខបងហុងផាណាបាទបានមើលហើយតម្លាក់លេខ1ស្អែកបងអូនតាក់តងទៅបាទក៏ដោយដូរទូរស័ព្ទដឹកឲ្យគាត់តែភ្លេចមែនតែម្ដងមកសុំទោសផាណាបាទឥឡូវបងមាន4គ្រឿងថ្ងៃនេះ Grade A តែម្ដង iPhone 6 Plus Grade A អូយចង់ Grade A បងអើយបាទតិចតិចអូយយកគិតមកបាទមាន4គ្រឿងបងតើហើយបងអា6បាទមាន4គ្រឿងមកខេបងមកខេអរគុណចាស់មែនទេសម្រាប់ការគាំទ្របាទខ្ញុំបាទសូមអរគុណចាស់មែនហើយថ្ងៃនេះក៏សប្បាយចិត្តដែរដោយសារ view ដើរវិញហើយលែងទុកឲ្យធំឆ្អឹងហើយបងដាក់មកបងមកដាក់មកណាណាហ្វឺតហ្វឺតអត់មានអញមកអញ្ចឹងហ្វឺតខ្មៅតែអត់មានអាស៊ីថ្មីអាហ្វឺតចាស់ហ្នឹងអាហ្វឺតថ្មីទៅណាបាទអញ្ចឹងខ្ញុំទៅហើយបងមកខ្ញុំសូមបាទសូមបន្តិចបងមកលេខរៀងទី101បាទ101សួរមានយកហ្វឺតប៉ាលេខសួរមកបាទ101បងអាចចាំតិចបងមកខែអូហូអរគុណចាស់មកអរគុណចាស់មែនតើអរគុណចាស់ខ្ញុំគ្មានអ្វីជូនទេខ្ញុំមានតែតម្លៃជូនទេបាទតម្លៃដាក់យប់នេះឲ្យកប់តែម្ដងមកកប់មិនលេងទេបាទ101បាទ iPhone 6 Plus ខ្ញុំមាន4គ្រឿងជូនបាទសម្រាប់បងត្រូវការបាទ4គ្រឿងជូនមកអរគុណចាស់មែនតើបាទ101លក់តែ105ដុល្លារទេបងស្អាតទាំងអស់តែម្ដងបាទហូបបាយនៅឯបងបាទទិញទូរស័ព្ទប្រើពេញចិត្តអរគុណចាស់បាទ Seven Plus យកមួយដាក់លេខបង250ដុល្លារ 128G X លក់ឲ្យ1424 430ទេបាទបញ្ជាក់ SIM ផងមានតែ SIM 1ទេបងយប់នេះគឺអត់មាន SIM 2ទេបាទបាត់យូរហើយជួយ Share ផងបងឌីណាបាទបេះដូងឯកាជួយ Share ផងហើយបាទមកខេឲ្យមកអរគុណចាស់មែនទេឥឡូវទៅឲ្យបងបងដាក់លេខ6 Plus 16G មានតែមួយគ្រឿងអាចសំទោសមាន4គ្រឿងលក់ជូនតែ105ដុល្លារទេនៅស្អាតទាំងអស់បាទបញ្ញាប់ឡើងលើកទី1បងប្អូនបាទ 10.5 លក់តែ375ដុល្លារទេ64នឹងលក់ឲ្យតែបាទ395 405បាទលេខរៀងទី101បាទគេយកមួយឲ្យស្អាតមែនតើអរគុណច្រើនបងលទ្ធីជួយ Share មួយបាទ XS Max 256លក់តែ6.5 256 Grade A Full Set ធានាមួយខែ256 6.5បងដាក់លេខបាទអត់ឃើញប្រហែលផ្ញើមកឲ្យផ្ញើទៅឲ្យបងព្រលឹមឡើងដល់ G7 លក់តែ160ដុល្លារ iPhone XR មានតែ XS 256បាទយកលក់តែ520ឯង XS 256 520 Share ឲ្យ Baby Share ឲ្យអរគុណច្រើនមក10 11 Pro អត់មានទេបង11 Pro iPad 11មានតែ iPad 10.5 លក់តែ370ដុល្លារទេ
បាទ 64GB 7H អត់មានទេ XS Max លក់តែ660 ដុល្លារទេគឺ2564 600និង620លឿនឡើងបាទអូខេបានអីយ៉ាបងសុកលេងដាក់យកមួយហើយបាទចំអូមេដែរអូមេចូលលេងទៀតអូខេអរគុណច្រើនមេបានចូលមើលបាទមើល live បងរហូតសប្បាយណាស់អូខេបាទមិនបាច់និយាយច្រើនទេឥឡូវថ្ងៃហ្នឹងទៅរកអូខេបាន2ហើយនៅសល់មួយដើមទៀតបងនៅសល់2ដើមទៀតអូខេនីកាអូខេអរគុណច្រើនអញ្ចឹងអស់ហើយឈប់ដាក់លេខប្រាប់ហើយ101ខ្ញុំអស់ហើយឈប់ដាក់លេខឲ្យឈប់ដាក់បងឈប់ដាក់អស់ហើយបាទអញ្ចឹងទៅឲ្យបង7 plus យក1អូខេបាទ7 plus 128G លក់ឲ្យបងតែ250ដុល្លារទេបងចង់បានក្រហមក៏បានបងចង់បានពណ៌សក៏បានបាទបងចង់បានពណ៌ខ្មៅក៏បានបាទលេខមើលមេដាក់លេខមកជួយដូចលេខមេលេខមេមែនបាទតម្លៃល្អមែនតើបាទតម្លៃល្អមែនតើបាទអរគុណច្រើនបាទអញ្ចឹងពិតជាអស្ចារ្យមែនតើមកសម្រាប់យប់នេះសម្រាប់ការគ្រប់គ្រងកំភ្លេចបាទជួយแชร์ម្នាក់1ម្នាក់10ម្នាក់20ម្នាក់30ទទួលបាន power bank 1និងទទួលបានបញ្ចុះតម្លៃបាទក្នុងនៅលើទីផ្សារតែម្ដងបាទគឺ clear stock ចុងឆ្នាំបាទអរគុណច្រើនបងទៅហើយ7 plus 32អត់មានទេ128បាទចាចាแชร์ច្រើនណាស់អូអរគុណច្រើនបាទបាទ S75 ដុល្លារបាទ note 10 650បងប្រុស7 128G បងអើយបាទ note 8ខ្ញុំដាក់ជូនណាហើយបងធំបាទបងតំបាទជួយแชร์បន្តិចមក 101 VV បានហើយអូនជួយแชร์បងបងហើយនឹងជាសុកមានមកជួយแชร์បាន10មកណាបាទបានតម្លៃល្អមែនតើមក 8+64 ថ្ងៃនេះតម្លៃល្អ 8+64 ខ្ញុំលក់ជូនតែ350ដុល្លារទេស្អាតមែនតើបណ្ដាលក្ខសិនឲ្យតន់ឲ្យមើលបានទេបាទអរគុណច្រើនអញ្ចឹងទៅហើយទៅលេខរៀងទី102បាទ102ថ្ងៃនេះគឺមានតែ5គ្រឿងជូនទេបាទថ្ងៃនេះគឺតម្លៃល្អសម្រាប់បងត្រូវការទូរស័ព្ទបាទមាន5គ្រឿងជូនគឺតម្លៃ102បាទ102នេះគឺពណ៌ខ្មៅស្អាតមែនតើ RGB6 និងពណ៌បាទទឹកសមុទ្រតម្លៃល្អបងតម្លៃល្អហើយនឹងពណ៌ទឹកសមុទ្រមួយទៀតក៏តម្លៃល្អដែរហើយនឹងពណ៌អសហើយនឹងពណ៌មួយទៀតទីមេឃគឺ102នេះ grade A ទាំង5បងប្អូនចង់បាន G6 តម្លាក់តម្លៃហើយបងតម្លៃល្អមែនទេបាទដាក់លេខ share លេខដាក់លេខខាងក្រោមកុំភ្លេចហើយជួយ share បាន5 5 10 10ផងមកអរគុណច្រើននៅថៃអើយអត់មានទេបង XM XLA បង650 256 64 220បានតម្លៃនេះល្អមែនតើ S75 ដុល្លារ650ហ្នឹងសៀឲ្យទៅបងមានហើយ620 64មកអញ្ចឹង RGB6 បានលេខរៀងទី102បងជួយសៀឲ្យហើយដាក់លេខលឿនប្រយ័ត្នគេដាក់មុនបានគេក៏មិនទោះម៉ាញ់បន្តិចអត់ទេបងប្រុសអើយបាទដាក់លេខទៅហើយបញ្ញាបន្តិចបងណា G64 បងមិនមែន RAM 32G ទេអានេះគឺ RAM 464G បាទ 6S ក៏មានដែរ105ដុល្លារបង105ដុល្លារ G7 160បាទហើយនឹង tab S អត់មានទេបងមានតែ tab បាទ G7 បានហើយបងសុកមានខ្ញុំលូឲ្យបងអីបងណា250បាទលើកទី1 G6 មកមាន5គ្រឿងមានទឹកសមុទ្រមានខ្មៅមានពណ៌ gold ហើយនឹងមួយទៀតពណ៌ប្រផេះបាទខ្ញុំអត់ទាន់មានលុយគ្រប់ទេបង XMX តែចាំមើលសរុបលុយសិនរហូតពេលចាំទិញអូខេអរគុណច្រើនអរគុណ iPhone 11អត់មានទេបងអត់លក់ទេអត់ចំណេញបាទអានេះលូឲ្យបងមួយអូខេមកមួយបានមួយហើយបានសល់4 7 plus ក្រោម200អត់មានតម្លៃទេបងរិត
បាទមាន iPhone 7 7លក់ឲ្យតែ170 ដុល្លារទេ OnePlus អត់មានទេសិចអេសលក់ឲ្យបងតែ105 115ហើយនឹង Note 9 SIM 1បង Note 9ថ្ងៃនេះអ្នកដែលយកបាទខ្ញុំលក់ជូនតែ300ដុល្លារទេ300ដុល្លារចុយម៉ាដឹងមិនអើយលក់ចោលលក់ចោលដឹងតែខាតតែត្រូវតែលក់បើមិនលក់ខាតទៀតអញ្ចឹងលក់ចោលចាំគាត់ទៀតអូខេបាទពីរនាក់ហើយអើប៉ូលីជួយសៀបាន10អាមេងហៃជួយសៀផងបាទបាន2អ្នកទៀតហើយបាទបានពណ៌ខ្មៅយ៉ាបានពណ៌ខ្មៅបានពណ៌សអែធូក៏មានដែរបាទហើយនឹងអរគុណលោកពុកលោកម៉ាក់ជួយសៀបាន10ផងអូនសេងមកធ្វើការបងអត់អូនពុងធ្វើការបុគ្គលិកអូនលឿនឡើងបាននៅសល់ម្ដងទេបងគឺពណ៌ទឹកសមុទ្របាទ7 128អត់មានទេបងមានតែ32បងយក 32G ពណ៌ខ្មៅស្អាតដូចថ្មី170ដុល្លារ168មានគ្រឿងមានធានា175ធានាឲ្យមួយខែលើកទី1លើកទី2លើកទី3បាទអញ្ចឹងខ្ញុំដាក់លេខរៀងទី103គឺ300ដុល្លារ Note 9ប្រញាប់ឡើងសៀររួចហើយក៏បានដែរបាទអរគុណច្រើនបាទអញ្ចឹង XS ក៏មានដែរបងតម្លៃល្អមែនទែនបាទអញ្ចឹង103គឺតម្លៃលក់ឲ្យតែបាទថ្ងៃនេះខ្ញុំលក់តែ300ដុល្លារទេបងខ្ញុំបញ្ជាក់ជូនគឺខ្ញុំលក់ខាតទេបងມັນជាចំណាញ់ទេក៏ប៉ុន្តែបើខ្ញុំមិនលក់គឺខាតទៀតនឹងទៀតបាទអញ្ចឹងចិត្តខ្ញុំអត់ខ្វល់ទេខ្ញុំត្រូវលក់លក់ហ្មងបាទរឿងតម្លៃខ្ញុំអត់ខ្វល់ទេសំខាន់ខ្ញុំលក់បានអញ្ចឹងមកបងប្អូនពេញចិត្តតម្លៃជួយទិញផងបាទមាន3ពណ៌មានពណ៌បាទមានខ្មៅមានបាទទឹកសមុទ្រមានខៀវឯហ្នឹងបងតម្លាក់លេខបាទសិច S64 អត់មានទេមាន16 105 XS256 620អាសន្តោស520បង520សៀ4ដងហើយអរគុណ iPad មានបងចាំតិចបាទ iPad មាន 64G 165ដុល្លារមានសរុប Air 2ហើយនឹង128 185បាទ185ហើយ S7X លក់ឲ្យបងបាទ145 155ទេបាទហើយនឹង G6 ខ្ញុំយកបាទអូខេអរគុណច្រើន iPhone 7មានមកណា102អស់ហើយចឹង103បាទ Note 9ឲ្យលឿនឡើងបងបាទបញ្ញាំតិចNote 9បងបញ្ញាប់ឡើង7 Plus មានអាក្រង់200អត់បងអើយយកក្រង់200គឺខូចស្កែនអេក្រង់យ៉ាម៉ាស៊ីនដោះដូរសបកខ្ញុំមកលក់ទេខ្ញុំលក់សំណុំស៊ីនអេក្រង់ស៊ីនម៉ាស៊ីនស៊ីនបាទតោះបញ្ញាប់ឡើង F9 210បាទ Note 9ខ្ញុំទិញដាក់លេខមកបាទ103លើកទី2លើកទី3បាទលើកទី3អត់មានអ្នកយកទេបាទអញ្ចឹងទៅ104បាទ104គឺតម្លៃល្អមែនទែនតែម្ដងតែ30ដុល្លារទេបាទ104នេះគឺប្រភេទបាទ G2 iPhone 7នេះបងមិនមែន 7 Plus ទេបងណាប្រយ័ត្នច្រឡំ iPhone 7 170បើបងដាក់ 7 Plus 170ខ្ញុំអត់កត់លេខទេបងទៅសេមិនសារទៀត iPhone 7 170បាទខ្ញុំកត់ទុកបាទ102 104បងតា30ដុល្លារទេប្រញាប់ឡើង F8 អត់មានទេបងចាំទៅដល់កន្លែងអរគុណច្រើន 7 Plus 32បើបងយកតា235ទេសម្រាប់ផ្លែ32 235 X420 បាទអញ្ចឹងលើកទី3 104 G2 30ដុល្លារ30ដុល្លារអត់ត្រូវទេបាទអញ្ចឹងទៅហើយបាទ Note 9យកខ្មៅបាទអូអរគុណច្រើនបងមាញ់មែនតើបាទស្មាតអត់យកទៅហើយបាទអត់យកចំណាញ់ហ្មងតើឥឡូវយកបាទលក់ជូនពីមុនខ្ញុំលក់320តែថ្ងៃនេះលក់តែ300ដុល្លារបាទលក់300ដុល្លារជូនបងអត់ខ្វល់លក់ជូនបងមួយបាទអញ្ចឹងទៅបន្តទៀតបងណាS7 ខ្ញុំអត់មានទេបងខ្ញុំមានតែS7 មកមាន95បាទ3ខែទៀតចុះ100ទៀតបងអត់អីទេបាទឲ្យតែបងត្រូវការមិនស្រួលចុះទៀតបងអញ្ចឹងទៅលេខរៀងទីបាទលេខប្រមាណទេបងគឺលេខរៀងទី104
បាទ104ខ្ញុំដាក់តម្លៃជូនបងហ្នឹងណាបាទអញ្ចឹងតម្លៃល្អមែនតើ105បាទ105នេះខ្ញុំលក់ឲ្យបងធូរថ្លៃទេតែ52ដុល្លារទេ A316 RAM 216G បងបញ្ញាបន្តិចសិចលើ 16G ឥឡូវប្រព័ន្ធអត់មានទេយកទិញទេអរគុណច្រើនមកអរគុណច្រើនមក104អូយកមួយឯង104យកមួយឯង104សានរបៀបបាទអញ្ចឹងទៅឲ្យបងណាបាទតម្លៃល្អបាទក៏យកសិចលើមួយដែរកត់លេខគាត់តែ089ហាមានទេបាទជួយកត់លេខគាត់ផងបាទអញ្ចឹងទៅលេខ105តា52លេខទី1លេខទី2លេខទី3ខ្ញុំដាក់លេខបាទប្រញាប់ឡើងខ្ញុំប្រាប់តាមហានទៀតទេគឺបិទ live ហើយបងប្រញាប់តិច105 52បង52 A316 អត់ដែរមានទេចំណាញ់2រៀលគត់បាទបងជួយជៀវគឺតម្លៃល្អមែនទេបាទនូន82 12 20 6 S បង110ដុល្លារ30យកដាក់លេខ X4 120 GC 36 6 S S8 អត់មានទេបាទអញ្ចឹង32គឺអស់លេខ4គឺអស់ហើយ30ដុល្លារជប់ដាក់លេខ105បង Air 2បងខ្ញុំប្រាប់ហើយណា185ដុល្លារ 128G តែខ្ញុំមិនទាន់ដាក់ដេញថ្លៃទេហើយនឹង64លូឲ្យបង165បងបាទ64មានស៊ីមមានអសំទោបាទមាន Wi-Fi ហើយមានស្រមបាទអញ្ចឹង105បង52ដុល្លារលើកទី1 S7A ក៏លេខបាទ150ដុល្លារបាទលើកទី2បាទលូនៅ City Mall iPhone 8 12 275ហើយនឹង7 Plus 128 250 270 G6 តែ SIM 1ទេ105អូខេ105យក2នាក់ឯងអញ្ចឹងសល់2លើកទី2ឯងបងរੂរានឡើងប្រញាប់លើកទី2បងប្អូនណាលើកទី2ហើយអញ្ចឹងតឹងឲ្យបងណាលើកទី2លើកទី1លើកទី2លើកទី2លើកទី2លើកទី3បាទ103គេយកមួយដែរអូខេ103 G6បាទអរគុណច្រើនបងជួយប្រញាប់ឡើងបាទ103វាបានពណ៌សមួយបាទអញ្ចឹងអរគុណ7 Plus 2ខែទៀតចុះសល់ប្រហែលចុះប្រហែលវាសល់100ឯងចាំ2ខែទៀតហើយក៏លែងបានប្រើដែរបងឯងចាំតែបានចុះកាលណាបានប្រើតន់តម្លៃល្អចុងឆ្នាំទិញទៅបាទទិញទៅមិនខកទេបាទ105បងជីងយកមួយដែរអូខេអរគុណច្រើនបាទអញ្ចឹង Oppo អត់មានទេបងថ្ងៃទី25យកនូន81អញ្ចឹងអរគុណអញ្ចឹងខ្ញុំដាក់នូន8ជូនបងបាទនូន8ថ្ងៃនេះខ្ញុំមានតែ3គ្រឿងជូនទេបាទ unlock iCloud អត់មានទេបងគឺ original បងធានាជូន52ដាក់លុយមកបងដាក់លេខមក52ដុល្លារ A3 2016អត់ដែរមានទេបាទ review ចុះហើយបងបញ្ញាបន្តិចបាទខ្ញុំចង់ទិញទូរស័ព្ទតែបាត់វិក័យបាត់អឺបាត់អីបាត់ទៅមិនខ្វល់ទេមកជួបខ្ញុំមកស្រួលនិយាយគ្នាបាទបងបងបាទអញបងប្រកាសថោអីចេះបងមិនដឹងគាត់ថោអីបាទគាត់បងដាក់លេខអត់ដាក់ model បងអត់ដឹងរឿងទេបាទអញ្ចឹងប្រភេទ Note 8បាទ Note 8នេះគឺលេខរៀងទី105 106 Note 8 RAM 664លើកទី1 Note 8 RAM 664លើកទី2 Note 8 RAM 664លើកទី3បងប្អូនដាក់លេខណាប្រយ័ត្នអត់ដាក់អត់តាន់គេមានតែ3ទេបាទអញ្ចឹងទៅហើយបងណាអរគុណច្រើន52អស់ហើយលីង52អស់ហើយជប់ដាក់បាទ52អស់ហើយបាទអញ្ចឹងទៅលេខរៀងទី106 106ខ្ញុំលក់ឲ្យបងតម្លៃប្រហែលបងបញ្ញាបន្តិចណាបាទ106 Credit A ទាំងអស់បាទ10430បាទខ្ញុំជួយទិញជួយ share អូខេអរគុណច្រើនដែលបានជួយ share ថ្ងៃទី31តម្លៃពិសេសជាងនឹងទៀតបងឲ្យតែមានលុយទិញមាញ់តិចពិសេសរាល់ថ្ងៃបង3សេះហើយបាទ G6 អូខេបងបញ្ញាជួយ share បាន10
បាទមក8 + 2 59អត់មានទេមានតែ64 64បងយកលក់តែ350មានគ្រឿង360មិនហើយបងអឺអីបងស្រែកតម្លៃប្រមាណបងអីហ្នឹងអាចជាអាសអផងជឿលើបុគ្គលិកអូនមកជួបបងជឿលើបុគ្គលិកបាទលើកទី1បាទ106 210 note 8លើកទី2ធីរត់យក note 8មែនអូនបើយក note 8ប្រញាប់ឡើងអីបងថតឲ្យណាទៅផុស iPhone ឯណាលក់ iPhone វិញកានោះបាទ108ប្រហែលជាបងរត់យកមួយហើយហើយនឹងឲ្យមនុស្សថ្មីនេះក៏យកមួយដែរបាទ106បងឆាយដាក់លេខស្រួលបួសបងណាបាទទិញកន្លែងបងមាន promotion អត់មាន promotion កប់ make up series តម្លៃល្អបាទ106 note 8 210 dollar A717 លក់ឲ្យបងតម្លៃល្អមែនតើហ៎អេបើបាទអស់ហើយបងបាទកែវអស់ត្រឹមបងកែវសុវណ្ណបាទអស់ក្រុមបងកែវហ្នឹងហើយបាទសុវណ្ណហ្នឹងខ្ញុំចេះអានដល់ខត្រូវទេ XMX 256ទឹកមាសហើយបងអើយខ្ញុំលក់នឹងលក់ clear stock ទេបើបងយកមាស608បាទខ្ញុំលក់តែពណ៌ខ្មៅជូនទេបើបងយកមាស608បងប្រុសអធិស្ឋានណាបាទអញ្ចឹងខ្ញុំមាន2តម្លៃជូនមកសម្រាប់លេខនេះបណ្ដាញខ្ញុំអត់បានដាក់អត់បានដាក់លេខរៀងទេបាទអត់បានដាក់លេខរៀងទេបាទនេះគឺប្រភេទ GC Mini មកខ្ញុំមាន2គ្រឿងមកណាក៏បណ្ដាញខ្ញុំអត់បានដាក់លេខរៀងទេខ្ញុំដាក់ GC Mini បាទ GC Mini GC Mini នេះអាចទិញទុកបាទខធម្មតាបានតែតម្លៃល្អមែនតើមកសម្រាប់យប់នេះបងបងប្រញាប់ឡើងបាទ Note 8អស់ហើយកុំដាក់លេខទៀតអត់មានអវ៉ាន់ឲ្យទេបាទលេខរៀងទី GC Mini មកមាន2គ្រឿងលក់ឲ្យតែ26ដុល្លារទេបងប្រញាប់ឡើងខ្ញុំរាប់ដល់3 1 3 106អូខេ106យកទៀតហើយ106លេខដែរបាទលើកទី2 iPhone 6 80ដុល្លារ64 90ដុល្លារ iPhone 8 260 240 275បាទអញ្ចឹងចូល100 106ហើយខ្ញុំចូល107ជូនលើកទី2បាទលើកទី2ហើយបង28 26ដុល្លារទេ G2 Mini នេះបាទអញ្ចឹងលើកទី3បាទ26ដុល្លារមកអើយអត់មានណាយក Note 9 512មានមក340ដុល្លារ340បាទអញ្ចឹងទៅហើយបងណា26អត់មានអ្នកអូ26មានបញ្ញាកោមួយបាទយកអរគុណច្រើនបងបញ្ញាជួយសហការមែនតើមកជួយសហការអរគុណបាទអរគុណច្រើនសម្រាប់ការគ្រប់គ្រងបាទអញ្ចឹងអូ GC អស់ហើយបាទអញ្ចឹងអស់ត្រឹមឡាវទីទីបាទបងទីទីអរគុណច្រើនដែលបានជួយបន្ថែមអរគុណក៏បានជួយជាវដែរទៅទិញដល់កន្លែងមិនប្រកាសបានតម្លៃប៉ុណ្ណឹងទេអូនបាទទិញឲ្យបានតម្លៃហ្នឹងដោយសារទី1គឺគេកំពុងតែដេញថ្លៃអញ្ចឹងបើសិនជាមកទិញតើមានលេខបងខ្ញុំឲ្យតម្លៃហ្នឹងអត់មានលេខខ្ញុំមិនដឹងថាមកទិញថោកជាងអត់ទេប៉ុន្តែអត់មានលេខគឺអត់ឲ្យទេបាទអញ្ចឹងខ្ញុំមានតែប្រភេទមួយនេះលក់តែ40ដុល្លារទេ Q6 បងមក Q6 40ដុល្លារមក Q6 40ដុល្លារអាយយោចុះយូរច្រើនមែនបងអើយបាទ Q6 40ដុល្លារបង Q6 40ដុល្លារបងអើយបន្តមកចូលស្រីខ្ពស់ម្ដងកុំឲ្យធ្លាក់វាយូរបាទជប់ប្រាហើយស្រីនឹងអូខេបាទមកទៅហើយបងអញ្ចឹង Q6 40ដុល្លារលើកទី1 Q6 40ដុល្លារលើកទី2 Q6 បាទ40ដុល្លារលើកទី3បងបាទពណ៌ស្វាយស្អាតមែនតើតែម្ដងមកបាទអញ្ចឹងទៅហើយអញ្ចឹងខ្ញុំសូមដាក់ X ម្ដង X លេខរៀងទី107បាទ107នេះខ្ញុំនិយាយថាស្អាតថ្មីតែហ្មងបាទ X នេះថ្មីហ៎បងអើយ
មិនមែនតែនហ្មងសំបីតែតួសំបីតែអេក្រង់សំបីតែសបកនៅថ្មីទាំងអស់ហើយក្រេត A ទាំងអស់តែម្ដងសំណុំម៉ាសេតជូនហើយស៊ីនតនីជូនទាំងអេក្រង់ទាំងសបកគ្នាថាថ្មីទាំងអស់បាទมันធ្លាប់មានការជួសជុលมันធ្លាប់មានបាទគេហៅថានីតិចំពោះថ្មគឺស្អាតល្អហើយម៉ាស៊ីនសឹងតែ 100% ទៅហើយអញ្ចឹង iPhone X នេះខ្ញុំផ្ដល់ជូនបងតា2គ្រឿងទេបាទក៏ប៉ុន្តែតម្លៃល្អសង្ឃឹមថាបងជួយแชร์ទាំងអស់គ្នាបងណាចង់បាន X ថ្ងៃនេះគឺល្អមែនតើមកគឺអត់ដែរមានទេពីព្រោះ X នេះ 107 នេះគឺ 100% ទៅហើយបង 100% X នេះបាន 100% ទៅបីតែថ្មក៏កាន់ខ្លាំងដែរបាទអរគុណចាស់មនុស្សឯកាហើយនឹងបងសុភាពបានជួយជាវទូរស័ព្ទអូនបាទអញ្ចឹង 107 បាទ 107 ថ្ងៃនេះខ្ញុំលក់ជូនបងតែ420ដុល្លារទេបង 64G ពណ៌សបាទអញ្ចឹងបងដែលត្រូវការ 107 iPhone X ដែលមាន G ធំហើយល្អគឺល្អប្រាមែនតើបងតម្លៃល្អមែនតើមក 107 នេះខ្ញុំលក់តែ420ដុល្លារទេបាទ420ដុល្លារ 64G បាទអញ្ចឹងសម្រាប់បងត្រូវការបាទដាក់លេខឲ្យ iPhone X បងប្រុសយកដាក់លេខស្អីច្រើនញ៉ៃអត់ឲ្យទេបងត្រូវដាក់ model ដាក់អីត្រឹមត្រូវបងណាបាទមក iPhone X មាន2គ្រឿងបងខ្ញុំរាប់13ទេបាទលើកទី1 101 107លើកទី1បានបងបានអត់អីមកដល់កន្លែង A77 អត់អីទេបងខ្ញុំមានស្តុកជូនអាហ្នឹងអត់អីទេបាទលើកទី2ហើយបាទ iPhone X បាទខ្ញុំលក់ឲ្យតា2420ទេបងពណ៌សទៀតបងណាលើកទី2ហើយបងស្អាតមែនតើបងបាទលើកទី2ហើយបងប្រញាប់ឡើងណា iPhone X បងអូយថ្មីណាថ្មីមែនតើហ្មងមិនដែរឃើញទេស្អាតមែនតើអូយខ្ញុំមើលមិនទាស់ភ្នែកតែម្ដងបងប្អូនយក X នេះគឺយកទៅប្រើគឺសំណក់ចិត្តមែនតើណាបងប្អូនណាមិនជឿមកមើល X សគឺមកគឺយកតែម្ដងអត់ដែរអត់យកទេដោយសារវ៉ានីវាស្អាតដូចថ្មី420ដុល្លារបងប្រញាប់បន្តិច420ដុល្លារបាទ iPhone លក់មិនអញអឺបាទ107បងបាទ107យកដាក់លេខកូនប្រុសស្អាតមែនតើបងអើយបាទបើមកមិនស្រឡាញ់ខ្ញុំឲ្យបងទៅហ្មងបើបងមកមើល X នឹងមិនត្រូវខ្ញុំឲ្យលុយបងទៅឲ្យទូរស័ព្ទទៅមិនឲ្យលុយទេខ្ញុំនិយាយថា grade A ប៉ុន្តែវាដូចថ្មីទៅហើយឲ្យខ្ញុំនិយាយថា grade A មិនទេថ្មីហ្មងបាទ420អូខេអត់មានអ្នកយកទៅទៀតបាទអញ្ចឹងសម្រាប់ថ្ងៃនេះគឺទៅហើយបង7 plus បាទ6 plus ឥឡូវខ្ញុំសូមដាក់6 plus ជូនបន្តិចបាទអូខេសៀហើយអរគុណច្រើនបង S7 មានទេ S7 97ឥឡូវខ្ញុំសូមដាក់6 plus ចំនួន3គ្រឿងបាទ3គ្រឿងដោយសារ6 plus នេះគឺ grade A បាទនៅស្អាតបងនៅស្អាតសឹងតែ 95% ឡើងលើហើយ X អូខេកាត់លេខ X1អរគុណច្រើនបងជួយយក X ណាស់បាទជួយយក X ស្អាតមែនតែនតែម្ដង420តែងអត់បានទេបាទបងប្រុសយក X ជួយយកនឹងដាក់លេខតិចបងបាទជួយដាក់លេខបាទនេះខ្ញុំនិយាយថាមកពេញចិត្តហ្មងបងបាច់អូខេគីមអៀងលក់ទូរស័ព្ទអូយអ្នកលក់ទូរស័ព្ទក៏តិចណាស់អូខេលក់ឲ្យថ្មីបងណាខ្ញុំនិយាយថា grade A ឲ្យដឹងថា grade A បងមិនមែននិយាយលេងទេបាទគឺនិយាយពិតតែម្ដងX64 2ខែទៀតចុះអត់ចុះបាទសិចផ្លើបាទសិចផ្លើដាក់មួយបាទឥឡូវចង់ទស្សនាសិចផ្លើនេះគឺ 64G បាទបញ្ជាក់ជូនបន្តិចបាទខ្ញុំបាទមាន 64G 3 គ្រឿងគឺមានពណ៌
ប៉ា108បងណាប៉ា108នេះគឺមានពណ៌អង្គលពណ៌សពណ៌ខ្មៅដែលមានតម្លៃធូរថ្លៃមែនទែនហើយគឺ 64G បាទបញ្ជាក់ជូនបងប្អូនគឺអេក្រង់ original ជាមួយនឹងម៉ាស៊ីន original ជាមួយនឹងតួសបកគឺល្អហើយថ្មកាន់ធានាជូនសម្រាប់កាមេរ៉ាមុខនិងកាមេរ៉ាក្រោយធានាថាល្អហើយ scan កញ្ចៅដៃគឺដើរមិនមែនលក់អត់ដើរ scan ទេអញ្ចឹងតម្លៃនេះគឺលក់ជូនបងតម្លៃ6 plus 64G តែ promotion ចុងឆ្នាំមានតែ3គ្រឿងដោយសារបងប្រុសថ្ងៃនេះគាត់យកអីដែរបងមិញនេះកូនប្រុសប្រុសប្រកូននេះបាទអញ្ចឹងទៅហើយបងសៀវឬហើយអរគុណ7ក៏មានដែរ7មាន175 7 plus លក់ឲ្យបងតែ $250 ដុល្លារទេបងតម្លៃលក់ថ្ងៃនេះគឺប្រម៉ូសិនផេកដើរវិញបងអាផេកដើរវិញចុះណាហ្វឺតអញទៅណាទៅហ្វឺតបាត់ហ្វឺតទៀតហើយបាទបាត់ហ្វឺតបាត់ហ្វឺតបាទអញ្ចឹងទៅទៀតហើយបងលេខរៀងទីអូហូអស់ហើយបាទអញ្ចឹង 64G បង108បាទ108 108 64បងតម្លៃល្អបាទ64នេះលក់តែប្រហែល130ជូនទេបងបាទ130បាទក៏ប៉ុន្តែបញ្ជាក់ជូនថានៅស្អាតស្អាតតែម្ដងបង 64G បាទ 64G បាទលើកទី1បង iPhone 7ប្រាប់បងហើយណាបង178 175មានគ្រឿងបាទ HM Max បងលក់ឲ្យបង620 650បាទទីតាំង City Mall អាងទឹកអូឡាំពិកស្តាបាទថ្ងៃទី5យក iPhone 6 64G 1តម្លៃ90 6 Plus តម្លៃ115ហើយនឹង7 64G 130 145មានធានាបាទអូខេអរគុណចាមកបញ្ញាបន្តិចបាទ6 Plus 128មាន iPhone 8មាន250ដុល្លារបាទលើកទី1បាទ6 Plus បង64G អូយ108អូយអរគុណចាមកយកមាសហ្មងបងឯងត្រូវមាសមុនគេអូបាទ090ដាក់លេខគ្រប់បងធំបាទបាទខ្ញុំទៅទិញដល់កន្លែងមកណូន8អរគុណចាន Oppo F9 អត់មានទេ iPhone 7 170ដុល្លារបាទលើកទី2ហើយបាទយក2 iPhone 6អាយយអាយយអាយយបាទយក2ឲ្យគាត់2តាមសំណុំពរបាទ2គាត់លេខគាត់គាត់លេខគាត់បាទ2អូខេបាទ108យក1អូខេអស់ហើយអញ្ចឹងបាទអស់ហើយបើគួយរាប់ទៅបាទអូ107អូខេបាទបានហើយ107កូនប្រុសបាទអញ្ចឹងបងនោះយក2គុណ2ទៅ X430 មកឈុតបាទមកឈុត430បងប្រុសពិតជាត្រឹមត្រូវអឺបងសុធាបងជួយសេះបាន10មានឆ្នាំងមានកាសមានស្គីនមានស្រោមធានាជូនមួយខែ430ដុល្លារធានាតម្លៃជូនលើទីផ្សារបាទបងធំអរគុណចាស់ដែលបានតម្លាក់លេខ Note FE អត់មានទេ11 Pro Max 256ខ្ញុំបានជប់លក់ហើយឥឡូវបាទកັບចាក់គ្នាពេកអឺទីណាគុកគីអូយសូគីបាទអរគុណចានជួយសេះ 32G បើបងយកតម្លៃល្អបាទលក់ឲ្យបងតែ245ដុល្លារ245 XS64 មានទេមាន256បងយក256ផ្ដល់ជូនតែ520ដុល្លារទេ7 plus 128 2ខែទៀតចុះឲ្យអូនអត់អីទេដឹងតែចុះនឹងចុះប៉ុន្មានទេបាទល្ងាចទៅទិញ F8 តែអត់មានថែមអីអស់ F8 អត់មានទេអូនមានតែ F8 plusបាទអញ្ចឹងថ្ងៃនេះខ្ញុំសូមបញ្ជាក់ជូននៅតំណែងបន្តបាទណាគឺតម្លៃបងអើយបងអើយ A5 2016នេះថ្មីម៉ែថ្មីអើយបងអើយបាទមាន3គ្រឿងបងបាទ3គ្រឿងគឺ109នេះក្រេត A តែម្ដងបាទនៅស្អាតស្អាតក្រេត A ទាំងកញ្ចក់ទាំងមុខគឺល្អចំពោះតួតិចៗ
ិចមើលតែមិនឃើញបងមើលឃើញគេសេអេដកបាទសេអេដកអញ្ចឹងគឺល្អក៏ប៉ុន្តែគឺមិនមានការដូរសបកឬក៏ជួសជុលអីទេបាទអញ្ចឹងលក់ឲ្យបងតា60ដុល្លារទេ60ដុល្លារបាទសិចលើយកពីបង105ហ្នឹងអត់ 6G ទេអូនបាទតោះតម្លៃនេះតម្លៃល្អ109បងលក់ឲ្យបងតែ60ដុល្លារទេ109 J7 Plus អត់មានទេបង X មានបង X មកពីណាអាមេរិកអណាលក់អីទៀតលក់តែអាមេរិកហ្នឹងឯង109បាទលក់តែ60ទេ A516 បងណាបាទA516 បានល្ងាចមិញទើបតែឃើញ S8 តែអត់ថែមអីសោះអូអត់អីទេបងអញ្ជើញមកមើលមកបាទ A5 យកមួយហើយប៉ោយប៉ែតអីយោយអញអើយយកមួយទៅហើយ60ដុល្លារអរគុណបងប្រុសបាទនៅប៉ោយប៉ែតបាទទទួលបានតម្លៃល្អពីមិញបន្តិចកត់លេខគាត់បាទលើកទី2បងនៅសល់2គ្រឿងទៀតបងណាបាទសល់2គ្រឿងទៀតបាទលើកទី2ហើយវាយូចុះហើយបង S9 210 11 Pro Max អត់មានទេបងប្រុសបាទលើកទី2ហើយ109មកយកមួយអញ្ចឹងសល់តែសល់មួយនេះទេគាត់បានពណ៌គេហៅពណ៌ពណ៌កាឈូក F8 160 170មកអញ្ចឹងអស់ហើយបាទមនុស្សឯកាយកទៀតអញមនុស្សឯកាអ្នកលក់ទូរស័ព្ទឬក៏អ្នកប្រើបាទបញ្ញាតែកំងកំងអត់យកណាអានេះខ្ញុំឲ្យតែម្នាក់មួយម្នាក់មួយទេបើបងដាក់លេខគេត្រូវការដាក់លេខពីក្រុមបងអត់បានបញ្ញាតែអត់បានអត់កើតទេបាទ7 plus 128 250 260មានគ្រឿងអូនបាទបងហាងបងនៅណានៅ City Mall អូនអើយបងលេងហើយបងលេងកំដាក់ច្រើនពេកបាទក្រេត A បាទពុកម៉ែមានកូននេះក៏អ្នកលេង Facebook ដែរអរគុណច្រើនកត់លេខទាំងអស់ឲ្យតែអ្នកដាក់បាទអញ្ចឹងទៅបន្តបាទចំពោះសូនេះបងតម្លៃសូនេះខ្ញុំលក់ជូនធូរថ្លៃទេបាទខ្ញុំលក់តែ30ដុល្លារទេបងសូនេះខ្ញុំបានដាក់លេខទេបាទ30ដុល្លារបាទ30ដុល្លារអើយបងអើយកំកោកំកោឲ្យសោះបងព្រោះជង្ការគេត្រូវការតើឃើញលេខបងដាក់អស់លេខក៏អត់បានដាក់ឲ្យគេដែរណោះដោយប្រូនេះលោកក្រោយឃើញខមមិនលេងលេងឲ្យណាបាទគីមឆាយអរគុណច្រើន M9 Plus ចាំមើលជួយរកឲ្យបាទអញ្ចឹងទៅឲ្យបងលើកទី1បាទលើកទី2បាទលើកទី2ឲ្យបងណាបាទចឹងទៅទៀតបងណាបាទលើកទី3បងបាទលើកទី3បាទអរគុណចាមកលើកទី3ទៅហើយបងបាទលើកទី3បាទអរគុណចាណាសម្រាប់បងឯគាំទ្របាទ30រៀលមានអ្នកទិញអត់ខ្វល់ទេឲ្យបងទៅអាថ្លៃថ្លៃអូខេហើយបាទអញ្ចឹងទៅលេខបន្តបងបាទគឺខ្ញុំដាក់អីគេគឺខ្ញុំដាក់ iPhone 7 Plus បាទថ្ងៃនេះ iPhone 7 Plus គឺផ្ដល់ជូននៅតម្លៃល្អមែនតើមកចំពោះពណ៌ក្រហមក៏ប៉ុន្តែបញ្ជាក់ជូនពណ៌ក្រហមនេះមិនចំអេទេបងតិចប៉ុន្តែអាចទទួលយកបានមិនជាលក្ខណៈគេហៅស្ទើទេក៏ប៉ុន្តែសបកនិងអេក្រង់ម៉ាស៊ីនស៊ីនបាទអញ្ចឹង108ហើយ109ហើយគឺចូល110ហើយបងណាបាទ110បាទ110នេះគឺពណ៌ក្រហមអាចចំពោះម៉ាស៊ីនគឺធានា original ជូននិងកាមេរ៉ាគឺដើរល្អជូនបង7 128មកគាត់ដាក់128អើយអញបាទ7 128 250បាទកុំអត់សួរអត់ឆ្លើយជាមួយគាត់វាយដាក់ច្រើនពេកប្រហែលខ្ញុំឆ្លើយបង F9 Plus 270 7 Plus 128 500ហើយបងខ្ញុំទិញ J6 Plus ដូរយក A8 A7 ថែមហ្មងអត់មានទេអត់មានទេអូនណាអត់មានណា A7 ទេ11 Pro Max 256ក៏អត់មានដែរលើកទី1 F9 ចង់បានពណ៌ទឹកសមុទ្រមានអូនណា220បាទតារាជែមក៏ចូលមើលដែរមេ
បាទមេមិញមេធំតំចូលលេងមិញហើយហុយតំចាញ់មិញឥឡូវតារាចាំចូលមើលទៀតបាទតោះលឿនឡើង Facebook ដើរវិញហើយមេតារាមេរ៉ាច្រឡំមេតារាអញអមេរ៉ាដើរវិញហើយមេ Facebook លើកទី1 250បងលើកទី2អឺ 6M ប្រហែលបែបមានទេ i7 95អាលើកទី2ហើយបងបាទមាន iPhone អត់មានចាំតិចបងPSK រាក់យកអីគេអូនយកអាហ្នឹងមែនមកលើកទី3បាទអញ្ចឹងបានតែមួយទេណាបានតែមួយទេបាទអរគុណចាំបានទៅលើ PSK វីរាក់បាទ G7 170ដុល្លារ Note 10 Plus 650បង V40 225 225 11 iPad 11អត់មានទេបង iPad 11បាទ7 Plus ខ្វះ100អីយោខ្វះ100នឹងរណាទេបងអើយពិបាកអត់លុយលក់អត់ចំណាយទេបងណាបាទអធិស្ឋានបាន111នេះខ្ញុំបញ្ជាក់ជូនអើយថ្មីអ្នកដែលទិញ iPhone នេះគឺថ្មីតែម្ដងពីព្រោះ iPhone 7នេះគឺអត់ដែលមានវ៉ានណាថ្មីដូចវ៉ាននឹងទេបាទខ្ញុំទើបតែកាត់មកប្រហែលជាបាន4គ្រឿងទេក៏ប៉ុន្តែសម្រាប់បងចង់បាន7 32នេះបងណាបាទខ្ញុំធានាជូនថាថ្មីតែម្ដងខ្ញុំធានាជូនក្រេត A ចំតែម្ដងបងអត់មានដូរសវអត់មានគេហៅថាអត់ថាញ់អត់អីទេគឺលក់168ដុល្លារបាទ111តម្លៃ168បាទខ្ញុំនៅថៃអត់អីទេបាទប្រមាណបងអាហ្នឹងអាហ្នឹងលក់ឲ្យបង168បង111ខ្ញុំបិទលេខឲ្យបងណា X64 410បាទ Oppo ដូរយក8 Plus មកជួបសិនបាទខ្ញុំបាទសឹងតែមិនគួរឲ្យជឿនៅក្នុងភ្នែករបស់ខ្ញុំតែម្ដងខ្ញុំផុសប្រហែលជាប្រហែលម៉ោងទេសៀដល់តែ2-300សៀអូយអ្នកសៀឲ្យក៏សៀខ្រយ៉ាងនេះបាទហើយក៏អរគុណដែរអ្នកគ្រប់ត្រួតជួយសៀខ្លាំងមែនទែនហើយមិនដែរថាបើយ៉ាងម៉េចទេគឺសូមអរគុណមែនទែនបាទបងមក168ដុល្លារយកអា60ទេមាញ់នឹងបងអូខេ60បានអូនបានមក60អូខេលើកទី1បង M9 Plus ទឹកសមុទ្រខ្ញុំនឹងតម្លាក់លេខរបស់កូរ៉េបងអូខេតម្លាក់មកបាទ S7 តម្លាក់លេខអូខេអរគុណច្រើន8 Plus 128អត់មានទេ V40 220 Note 8លក់តែ210 220ទេអេក្រង់សិច25ដុល្លារ7 Plus 32235 128 255 260មានគ្រឿងមួយសេតOppo Do 8 Plus មកជួបគ្នាសិន V3 Plus តម្លៃល្អថ្ងៃនេះតម្លៃល្អកុំទៅណា V3 Plus តម្លៃល្អ X64 520បាទអញ្ចឹង V40 210បាទអូហូអរគុណច្រើនរដ្ឋាបាទពិតជាមាននៅក្នុងកម្មវិធីនេះមែនបងបាទចង់យកលូបន្តបាទមកជួបខ្ញុំមកតម្លៃល្អមែនទែនបាទមកពីឃើញហើយនឹងជឿជាក់បងអរគុណច្រើនបាទសៀ30គ្រប់អូយសុកណាក់នេះមហាសែនសៀហើយបាទមិនដែលឃើញគាត់ទេឃើញសៀខ្លាំងមែនបងសម្បូរ V40 220សៀបាន20សាមកបងបាន Note 10 Plus 650ទេបងអាអ៊ីមបងរីមជួយសៀមកបងណាបាទជួយសៀបានដល់បាន Note 9 512បងពិតជាមាន4340សៀ10សៀ20មកបងឲ្យយកប្រហែលថ្ងៃទេបងមកអត់អីចាំនិយាយគ្នាបងបាទខ្ញុំយក Note 8ថាស្អាតមកដល់មានស្នាមមកដល់ស្ទើអូហូតិចទេអូនមិនជាខ្លាំងទេក៏ប៉ុន្តែសបកស៊ីនបាទអាចយកខ្ញុំមើលបើខុសត្រូវខ្ញុំដូរជូនបងមក108នឹងកាត់លេខគាត់បាទថ្ងៃ5ថ្ងៃ6
ថ្ងៃប្រាំថ្ងៃ6អាណាយកមួយណាបាទអូខេអរគុណចាំលើកទី2ហើយបាទលើកទី2ហើយបញ្ញាប់ឡើងបងអើយសុំទោសស្ដាប់មិនទាន់បាទអញ្ចឹងបងតើឲ្យបងលើកទី3បាទយកតែមួយទេអើយចោលបដោយវ៉ាន់ស្អាតយកតែមួយបាទ7 + 32លក់ឲ្យបងតម្លៃតា235ទេបាទសុំមើល iPhone 6 2ថ្លៃមួយ iPhone 6 2ថ្លៃខ្ញុំមានតែ64ទេបងលក់ឲ្យបង80ដុល្លារ7 + ក៏ហង250បងណា250ដុល្លារទេបាទបាទសៀជួយម៉ែសៀអើយបាទអរគុណច្រើនមែនជួយសៀច្រើនមែនតើអរគុណច្រើនមែនតើឥឡូវខ្ញុំទៅប្រភេទ iPhone មួយទៀតគឺ OS 10 5G អូខេខ្ញុំសូមដាក់ S10 5G បន្តិចដោយសារគាត់សួរបាទ S10 5G នេះបងប្អូនមានបាទបងប្អូនមាន2តម្លៃហងបាទមាន2ប៉ុន្តែបងនេះមើលទៅអែតូមានបង650បាទខ្ញុំ S10 5G បងដាក់ឲ្យបងតម្លៃល្អបាទថ្ងៃនេះអូតម្លៃល្អមែនតើបាទ S10 5G 112 100បាទ12 112លក់ឲ្យ1400អាអូយចុះហ្មងបាទស្រីបាទតម្លៃល្អបង420ដុល្លារទេហើយ G665 បងណា65 75ដូចយក7មកជួបសិនញ៉ៃគ្នាបាទនឹង Air 2លួយបង175អា Top Fan អរគុណច្រើនបាទ Note 10 5G 450និង V3 Plus 115បាទខ្ញុំយក7វិញបង2គ្រឿងអូខេបាទអូខេយក7 2គ្រឿងអញ្ចឹងដាក់ជូនបង2គ្រឿងបងណាកុំឲ្យខុសពីបងប្រុសបាទបងអូនរជូនសិនជួយ7ឯងមិញទៅណាឲ្យ2គ្រឿងនេះណែដៃគាត់បាទ7 2គ្រឿង Air 10 5G Canon ប្រាប់ហើយអីបាទអាយ៉ាណូ91 103មានពណ៌អីខ្លះបងមានច្រើនពណ៌បងណាយកពណ៌អីក៏បានដែរញ៉ឹងមើលរមើលឲ្យប្រហែលជាដាក់បងពណ៌ស្វាយបាទពណ៌គោលនេះក៏បានដែរបងបាទពណ៌គោលបាទពណ៌គោលតម្លៃល្អមែនតើគាត់យកពីរគ្រឿងកាត់កាត់អីនៅ9បាទ7 plus 128G ខ្មៅ260ដុល្លារសេចក្រោម50អត់មានទេ Note 8ក៏មានតម្លៃល្អដែរតែ210 220ទេបាទហើយនឹង S10 5G ខ្ញុំសរសេរជូនបន្តិចបាទ S10 បាទ 5G បាទមេហុយប្រហែលជាកំពុងផឹកមួយមេធំមើលទៅបានឃើញបានមើលខមមិនមើលអីឃើញមិនបន្តិចបាទតែអញ្ចឹងគាត់ខមមិនលេងហ្នឹងទៅយក iPhone មួយលេងបាទអញ្ចឹងខ្ញុំលក់ជូនបងតម្លៃត្រឹមតែ420ដុល្លារទេ420ដុល្លារបាទ F8 F9 Plus ក៏មានដែរបងហើយនឹង F9 Plus ក្រុមហ៊ុនក៏មានដែរបាទបញ្ញាបន្តិចបងបាទណារបស់ខ្ញុំមករបស់ខ្ញុំចាំបន្តិចបាទលើកទី2បាទបងធីតាបងហេងធីតាយកអីហេងធីតាបាទមកReno បាទ V40 បងលក់បងតែ220ទេបងអានេះ V S5G 420ចុះទៀតហើយបងបាទកញ្ចប់430មានឆ្នាំមានកាមមានគីនមានស្រោមបាទលើកទី2ហើយតែលើកទី2ហើយលើកទី3បាទលើកទី3ហើយលើកទី3 XS64G 620បង620បាទមានឆ្នាំមានកាមមានគីនមានស្រោមអត់អីទេខុសត្រូវតិចតួចទេបងណាបាទអញ្ចឹងចូល P9 live បាទ P9 live នេះថ្ងៃនេះខ្ញុំមាន3គ្រឿងទេបងបាទលេខរៀងអត់ដាក់លេខរៀងទេអត់ដាក់លេខរៀងទៅបង113បាទលេខរៀង113 45ដុល្លារអូគេចុចបេះដូងអត់មានជួយឆ្លើយខមមិនមេទេយកឡើងទៅបោះពេញទឹកពេញដីបាទ iPhone 5ក៏មានដែរបង7 Plus លួយបងតម្លៃល្អបាទលើកទី1បង45ដុល្លារ P9 live 45ដុល្លារ
បាន note 9 sim 2 note 10 plus second hand ក៏ថ្មី second hand ទេបង650ប្រាប់បងហើយខាងបងអូនលក់តែ second hand ទេអត់ដែរលក់ថ្មីទេហើយបងអាមេរិកបង650បាទ F9 plus បាទយកកាត់លេខគាត់បាទលើកទី2 4513បាទអរគុណច្រើនបងឃើញហើយ7 plus មិនហ្នឹងតម្លៃ115 RAM 464ធ្លាក់ view ខ្លាំងមែនតើបងអើយបាទអឺសិច F plus 64អត់មានទេបងបាច់លាក់ទេបាទលើកទី3 113បាទអូបានយកបានមួយគ្រឿងនោះ8ដោយក732អូខេបាទអញ្ចឹងទៅតម្លៃធូរថ្លៃមួយទៀតបងណាដើម្បីបន្តនេះលេខរៀងទី114 114ខ្ញុំលក់តែ48ដុល្លារទេបង48ដុល្លារ A5 2016លើកទី1បងមកលើកទី1 HMX 2566 7 plus time អីខ្លះចាំមកមើលសិនអឺ115បាទ115អូខេបាទអរគុណចាំ113អូខេយកមួយនៅសល់មួយដើមនេះអញ្ចឹងមកសល់ពណ៌ខ្មៅបាទ113អញ្ចឹងអស់ហើយបងណាបាទអស់ហើយ113បាទទាំង2គ្រឿង45ទាំង2 P9 live 215បានអត់បានអូនដាក់លេខមកនោះ8បាទលើកទី2ហើយណា114 114 48បាទអញ្ចឹងលើកទី2ហើយលើកទី3បាទកុំឲ្យខាតពេលយូរបាទសួស្តីសុផាន់ណាអាយយស្គាល់ឯងនៅទូរស័ព្ទខ្ញុំ iPhone 6 F Plus ទៅ7 Plus ឬក៏ Note 8មិនដែរពូម៉ាក់ខ្ញុំនៅ VIP អូខេមិត្តចាស់អូខេមកមកជួបខ្ញុំសិនសួរនិយាយគ្នាមិត្តចាស់មិនបាយមកជួបសួរនិយាយគ្នាបាទខ្ញុំស្អាត10ដងហើយតែខ្ញុំមកឲ្យទៅទិញដល់ហាងបងតែបង লাই អត់បានអូនអត់អីទេអត់ទៅជួយស្អាបាន Note 8ទៅ7 Plus បងថែមប៉ុន្មានប្រហែលជាថែម750 70រៀលទេបងសំខាន់យកមកមើលសិន Note 8សំខាន់លើអេក្រង់បាទ420ដុល្លារ113គេយកអស់ឲ្យបងប្រុសណាបាទហើយ HMX 256 650ដុល្លារ64 620បាទដាក់អញ្ចឹងហ្មង114យកមួយទម្លាក់លេខបើមាសទម្លាក់លេខលឿនបាទអញ្ចឹងទៅលេខរៀងទី115បាទ115នេះគឺខ្ញុំមានតែ3គ្រឿងជូនទេបាទខ្ញុំមានតែ3គ្រឿងជូនទេបាទ115សម្រាប់បងត្រូវការបាទ115លក់ឲ្យតែ55ដុល្លារទេ55ដុល្លារ A7 2000 A7 2015មក55ដុល្លារលេខរៀងទី115បាទ A7 15ធូរថ្លៃមែនទេបង114យកអូខេអស់លេខអស់ហើយចាំ114យក114យកបាទ114គេយកច្រើនអ្នកអញ្ចឹងអស់ហើយបាទ115តម្លៃតែ55ដុល្លារទេបងលើកទី2ហើយបាទលើកទី2ហើយវាយូរធ្លាក់ហើយបាទទិញហើយបងតម្លៃល្អមានតែក្នុង LINE ទេបាទត្រូវហើយបងអេត្រូវហើយទីដាបាទអរគុណច្រើនបងលើកទី3បាទនៅ9ក្រុមហ៊ុនអត់មានទេសិច plus 64G 7 plus 64អត់មានទេបងមាន32 128យក128 25 26 Huawei P9 គុណភាពល្អប្រមាណ200គេយកអស់ហើយបងណាបាទសិច S 168អត់មានទេ 10.9 ក៏អត់មានដែរបាទអញ្ចឹងខ្ញុំសូមដាក់ iPad Air 2 128G តែខ្ញុំបានដាក់លេខទេ 128G លក់ 185 មានស្រោមមកជាមួយបើបងត្រូវការបាទ Air 2 Wi-Fi 128 185ទៅបាន plus បាទអរគុណបងបាទចំភីរមមកជួយទិញ7 plus 128មួយបាទយកពណ៌ខ្មៅ32យក128ដល់អូនខត្រូវតិចតួចទេបាទនេះគឺលក់ឲ្យបងតាម165ដុល្លារទេប្រភេទ
អែទូ 64G មានស្រោមមកជាមួយបាទអែទូ 64G បាទ 64G Wi-Fi បាទខ្ញុំដាក់ចឹងហ្មងបាទឲ្យខ្ញុំមួយបងអូខេបងតុំយកទៀតហើយប្រហែលជាអ្នកលក់ហើយមកទៅឃើញយកចាមែនតើណា115អូខេ115មកអ្នកមើលមកអ្នកអូខេបាទ115បាទចាអ្នកមែនតើបាទ115បាទអញ្ចឹងអស់ហើយបងណា115ចប់ត្រឹមច័ន្ទវាសនាបាទចប់ត្រឹមច័ន្ទវាសនាបងណាបាទអរគុណច័ន្ទដាក់ឲ្យគាត់នេះបាទអញ្ចឹង A10 អត់មានទេ X64 420 note 8 220បង220 210 220មានគ្រឿងបាទអញ្ចឹងទៅបន្តបងណា A2 អត់ត្រូវទេខ្ញុំសូមដាក់លេខបន្តឲ្យបាទអញ្ចឹងខ្ញុំសូមបាទដាក់នៅប្រភេទបាទ LG G6 បាទ G6 នេះខ្ញុំមាន3ទៀតហើយបាទបងណាត្រូវការគឺអត់ខុសទេបង G6 នេះ4គ្រឿងជូនបាទ G6 បងតម្លៃល្អមែនតើមិញ110ម៉ាន115 116តម្លៃ65ដុល្លារបងណាត្រូវការ LG G6 ដាក់លេខ116 65ដុល្លារបងជាសាយ M9 Plus 128កូរ៉េមកទឹកអត់មានទេអូនមានតែ64256ហ្មងប៉ុន្តែ M9 Plus ដូចជាចង់អស់ហើយលក់តិចលក់ធ្លីហើយបងអើយអស់លីងហ្មង116បងអា116លក់ឲ្យបងតម្លៃម៉ាន116បើយកថ្ងៃនេះខ្ញុំលក់ធូរថ្លៃមែនទេ116លក់ឲ្យតែ65ទេបាទ G64 G64G ចុយម៉ាអើយ65បងអើយប្រញាប់ឡើងបាទ M8 ខ្ញុំមានតែ M9 អូន F9 210ដុល្លារ M8 អត់មានទេ M8 Plus M8 Plus មានបងចាំបន្តិចខ្ញុំដាក់ឲ្យមើលហើយសុំពេលបន្តិចទៀតបាទលក់ G6 មួយចឹង iPhone 7 128អត់មានមាន32 X420 បង S7 128អត់មានទេ P9 គេយកអស់ហើយ G6 យកមួយបងបើជួយសេះ10ដងមកបងណាបាទលើកទី1បងត្រូវការដាក់លេខបាទលើកទី1បងបាទប្រញាប់ឡើងបាទមកមាន iPad អត់ iPad មិញប្រាប់ហើយ64 165 128 185បាទលើកទី2ហើយបាទលើកទី3បាទបងសម្បូរយកមួយបាទអរគុណចា106ដាក់ខ្មៅជូនមកណាបាទហើយនឹងគេរីសំជួយយកដាក់មួយហើយនឹងបងទូចបាទបើយកដាក់មួយលឿនឡើងខ្ញុំហៅតែ3លើកទី2ហើយបាទប្រញាប់ឡើងបងសៀអត់ដល់ក្រុមហើយចាំតែទិញដល់កន្លែងអូខេអរគុណចាំមកលើកទី3បាទអរគុណចាំទៅហើយចឹងអត់មានទេមានអ្នកយកអត់ដាក់លេខទៅហើយណូត340បង340បាទ 10.5 មាន 10.5 លក់តែ370ដុល្លារទេនឹង256 400ដុល្លារបាទអញ្ចឹងបន្តមកទៀត117 117នេះគឺប្រភេទបាទ LG ទូចស្ដាងស្អាតថ្លៃណូថោកមែនតែម្ដងបាត់មួយគ្រឿងមកបាទ LG នេះលក់ឲ្យតែ35ដុល្លារទេបាទ LG G3 លក់ទៅថ្លៃ35 107ប្រញាប់ឡើងអូខេបាទអូខេអូខេអូខេបងនៅពូសាត់អូខេកាត់លេខកាត់អូខេអូខេ116អស់ហើយអស់ត្រឹមសី5ពូសី5អស់ត្រឹមពូសី5ហើយបាទ117 117បងកាតម្លៃល្អបង35បាទ G3 ធំបងអានេះមិនមែន GC ទូទេបងតម្លៃល្អមែនតើបាទមកប្រញាប់ឡើងបងអានេះលើកទី1ហ៎បង35ដុល្លារបាទលើកទី2បងប្រញាប់ឡើង M4 Plus 256ខ្ញុំកាត់លេខ
លើកទី2ហើយបាទអញ្ចឹងទៅណាបងណាបាទលើកទី3 $35 ដុល្លារអបញ្ជាក់ជូនសម្រាប់លេខវេលុយបងប្អូនប្រយ័ត្នចាញ់បោកជូនខើខូចព្រលឹមឡើងវាខទៅណាលេខវេលុយមានតែមួយខ្សែគុត076ក្រេ983ដងលេខណាតេទៅលេខទៅសំខាន់លេខវេលុយគឺបងដាក់ហ្នឹងបាទគឺបងដាក់លេខហ្នឹងហើយបើវាប្រាប់ថាខ្ញុំឈឺខ្ញុំឲ្យដាក់លេខហ្នឹងឯងគឺមិនមែនពាក្យខ្ញុំទេពាក្យខ្ញុំមានតែមួយគុតលេខក្រេ983ដងបងដាក់លេខហ្នឹងមកគឺអត់ខុសទេគឺអត់មានអ្នកបោកទេកុំឲ្យតែបងដាក់លេខផ្សេងបាទគាត់ដាក់លេខផ្សេងសម្រាប់ការទូក៏ត្រូវគឺរៀងគឺផ្ទាល់ខ្លួនមកណាកុំឲ្យប្អូននិយាយហើយនិយាយទៀតកុំឲ្យចាញ់បោកវាច្រើនដងពេកបាទព្រលឹមឡើងវាដឹងអខទៅហើយបងម៉ោង6ម៉ោង7ម៉ោង8គឺចាប់ផ្ដើមខហើយមុននឹងខគឺវាមើល profile បងឯងវាអាចបោកបងឯងបានអត់ profile បងឯងមើលទៅមិនតំណងគឺវានេះឲ្យបើ profile បងឯងដឹងបងឯងនៅពេញអ្នកលោឆាយអ្នកចេះដឹងនេះអីគឺអត់វាអត់ខទៅទេវាបោកតែលោកវាបោកតែអ្នកខេតអ្នកសែពេលឥឡូវអ្នកសែឥឡូវគាត់ចេះគាត់ដឹងច្រើនអ្នកសែចំការនឹងវាមានតែអន់ជាងឯងប្រហែលហើយចេះតែបោកងាយងាយមិនអញ្ចឹងអញសែរាល់ថ្ងៃនេះបាទ118 34ដុល្លារបង34ដុល្លារបាទវាចាប់តាមទៅកម្មភាពទៀតហើយបងប្អូនអើយតើខ្ញុំចាប់តាម live គឺវាធ្វើកម្មភាពបើខ្ញុំអត់ live គឺវាអត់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 ឡុកទេបាទអញ្ចឹងទៅឲ្យបង34ដុល្លារទេបាទប្រភេទនេះបាទយក1 GC ដាក់លេខបាទ116អូខេ116ដិតណែខ្មៅហងអីបងកាត់អស់ហើយចូលលេខណាបាទអញ្ចឹងចូល118ហើយចូល119 119នេះគឺប្រភេទគេហៅថាខ្ជូសិចចុយមកខ្ជូសំបានខ្ជូ8ជូ8នេះវាខ្លាំងជាងខ្ជូ7ទៀតអូយដល់កបាទខ្ជូ8នេះមកអើយមកអើយស្អាតស្អាតតែម្ដងថ្មីថ្មីប្រភេទតាថ្មថៃស៊ី RAM 3ថ្ម3000ជាងហើយលក់តែ55ទេបង55ឯងមាន5គ្រឿងយប់ឡើងរួនបាទរួនឡើងបងប្អូនណាចង់ប្រើ V20 មកងាកមកប្រើអានេះល្អប្រើលើកទី1 55 ដុល្លារបាទ7 Plus មានបងអើចាំមកដល់ហាងបងបងមកលេងព្រៃវែងទេបងអាយយដូចស្គាល់ឯងបាទខ្ញុំអ្នកព្រៃវែងអរគុណច្រើនបាទ8 plus ក៏មានដែរ7 plus 6 plus លក់125 145 64បាទតោះបងលើកទី2ហើយបងតម្លៃតែ119តាម55ដុល្លារទេបងប្រុសអើយកុំតែអត់មានអ្នកលើកទេឥឡូវខ្ញុំដឹងឲ្យមុនឡាយខ្ញុំបិទខទាំងអស់បាទ119បងមកប្រញាប់ឡើងមកលើកទី2ហើយបាទអញ្ចឹងចូលលើកទី3ហើយបងមកលើកទី3បងណាលើកទី3 60 55ដុល្លារបាទជីសិចអរគុណច្រើនបងអញ្ចឹងទៅបន្តបាទអញ្ចឹងលេខនេះគឺលេខបន្តទេបងមកអញ្ចឹងលេខបន្តគឺលេខប្រមាណបងប្រញាប់បន្តិចបាទលេខបន្តគឺ V30 plusV30 plus នេះគឺខ្ញុំមាន4គ្រឿងសម្រាប់បងបងឲ្យត្រូវការបាទ4គ្រឿងទេបាទ4គ្រឿងអញ្ចឹងបងត្រូវការដាក់លេខឲ្យបាទ4គ្រឿងបងប្រញាប់ឡើងបាទ4គ្រឿងបាទអញ្ចឹងខ្ញុំទៅឲ្យខ្ញុំចិត្តបិទ live បងណាបាទ4គ្រឿងលក់ឲ្យបងប្រហែលលក់ត្រឹមតែបាទ4គ្រឿងលក់ឲ្យប្រហែលលក់ត្រឹមតែ115ដុល្លារទេបាទV30 plus បាទ115ដុល្លារហើយនឹង119យក1អូខេបងប្រុសអរគុណច្រើនជូនពរបងសុខភាពល្អបងណាបាទជីសិចក៏បានដែរ115ដុល្លារទេបង V30 plus បាទ120លេខរៀង
លក់តែ115ដុល្លារទេបាទ115ដុល្លារបាទបញ្ជាក់ឲ្យបញ្ជាក់ទៀតលេខវេលុយណាបងកុំឲ្យគេបោកឲ្យបានលេខមានតែលេខក្រេ9មួយគត់កុំដាក់លេខខុសពីលេខហ្នឹងបាទទោះបីជាវាមានលេខកូដត្រឹមត្រូវក៏ដកមិនបានដែរបាទតើតែមានបញ្ជាក់លេខហើយបើលេខហ្នឹងដកបានខ្ញុំមានសិទ្ធិប្តឹងបាទខ្ញុំមានសិទ្ធិប្តឹងអាអ្នកដកឲ្យបាទលើកទី2បាទលើកទី2119បង V30 plus មកលើកទី2ឲ្យបងបញ្ញាបន្តិច119អូខេយក1បាទបងសារ៉ាអូរត់កត់លេខដែរលេខផ្សេងបាទ V30 C1 បងមកលើកទី3ឲ្យបងណាបាទលើកទី3 120ដុល្លារលក់អើលេខរៀងទី120លក់តែ115ទេ HP56 អត់មានទេបាទអញ្ចឹងសូមរត់អូនតលាក់អញ្ចឹងដាក់លេខ121សិនសុំទោសបានចាំតិចនៅប្រហែលទៀតតលាក់មកតលាក់មកបាទអញ្ចឹងខ្ញុំចាប់ផ្ដើមបិទនេះហើយបងជួយបញ្ញាបន្តិចបងណាបាទខ្ញុំបញ្ញាទៅកាន់ផេកមួយទៀតបាទអញ្ចឹងសូមបងជួយជៀវបង121 SX លក់ត្រឹមតែប្រហែលបង SX នេះលក់ឲ្យប្រហែលលក់ឲ្យត្រឹមតែ105ដុល្លារទេ121បាទ121មក121បាទ121លេខរៀងតែបាទលក់ត្រឹមតែបាទ105ដុល្លារ105ដុល្លារលើកទី1 105ដុល្លារលើកទី2បញ្ញាឡើងសិចអេស105ដុល្លារបាទលើកទី3តលាក់បាទអញ្ចឹងសូមទស្សនាបន្ថែមតលាក់បន្តិចមកມັນជាប្រហែលទេបងអញ្ចឹងបងណាត្រូវការលេខបន្ថែមមកជួយតលាក់នៅលេខខាងលើនេះបាទខ្ញុំបាទនឹងរិះរកវិធីនឹងរកតម្លៃជូនល្អៗជូនបាទអញ្ចឹងសម្រាប់បងបងត្រូវការកុំភ្លេចបាទជួយគ្រប់គ្រងនិងជួយនេះផងបាទដាក់លើលើទីមកបាទអញ្ចឹង111 112 116អូយបងណាតាបាទកុំកុំខ្លួនឆ្ងាយពេកប្រមូលមកណាណាបាទអញ្ចឹងតោះ120 100មកអូខេបាទអញ្ចឹងបងបងត្រូវការមកដាក់ហើយបងណាព្រោះឥឡូវមួយយ៉ាងនេះខ្ញុំដូរ style លេងថ្មីខ្ញុំមិនសូវជាលេងយប់ប្រហែលទេបងណាទិញឲ្យតាន់ទិញអត់តាន់ខ្ញុំទៅទៀតហើយទិញមិនតាន់ខ្ញុំទៅទៀតហើយបាទបាទនេះ102នេះ105ហើយដល់102ចោលបាទ102នៅមាន105ដាក់មកបាទបងបងសុំទោសផងណាបងណាមើលទៅខុសឆ្គងត្រង់ចំណុចណាបាទសុំទោសបាទសួស្តីចំតាមសួស្តីបងប្រុសបាទ100ហ្មងអូខេអញ្ចឹងខ្ញុំសូមដាក់លេខបន្តបាទ121បាទនេះគឺលេខរៀងនៅលើដៃខ្ញុំនេះបាទអញ្ចឹងចូលលេខរៀងទី122បាន122លក់ឲ្យបងតម្លៃតែ210ដុល្លារទេប្រភេទ F9 បាទនេះគឺ F9 បងបាទ F9 222អញ្ចឹងខ្ញុំដាក់នេះឲ្យបងមកមើលឲ្យបាទ F9 នេះស្អាតមែនតើបង RAM 464 Android បាទ 7 Plus ក៏មានដែរបងតម្លៃល្អបងណា 7 Plus បោះបងបញ្ញាបន្តិចបាទចំពោះ model នេះខ្ញុំលក់ជូនតែ 30 បាទ 32 ដុល្លារទេប
បងបញ្ញាប់ឡើង32បញ្ញាប់បន្តិចបិទ32បង32បាទអាល់ហ្វា32លើកទី1ហើយ100នេះគឺ122 122បាទតម្លៃតែ200អឺ210ដុល្លារទេបង322នេះបាទជួយបញ្ញាប់ឡើង F9 បងស្អាតមែនតើ F9 ស្អាតមែនតើ7 plus ក៏មានដែរបងបាទ7 plus ក៏មានដែរបាទឈប់លេងយូរហើយលេងយូរហត់លេងផ្លេផ្លេល្អបាទអញ្ចឹងទៅលេខរៀងទី123 123នេះបងអូនសូមតម្លៃល្អជូនបងមកណា123លក់ឲ្យបងត្រឹមតែ50ដុល្លារទេ123បាទអាល់ហ្វានេះ33ទេបងត្រូវការដាក់លេខហើយ3350ដុល្លារបងបាទបញ្ញាប្រុសរាន់ឡើង123 Q7 50ដុល្លារ X មានបង XR អត់ទេបងអើយ R2 មានបង R2 មានតម្លៃ100អូដាក់តម្លៃ165 165ហើយនឹងតម្លៃមួយទៀត185បងអានឹង 128G នេះ64បងមានស្រោមមានថ្មមាន skin មានអីបងមិនសិនបាទទៅហើយបងអរគុណ32ក៏យកមួយអរគុណច្រើនបាទអញ្ចឹងទៅហើយបងណាបាទ128បង R2 165និង185បងបញ្ញាប់ឡើងបាទចូលមើលបង line ហើយអូអូខេអូខេបាទអញ្ចឹងខ្ញុំសូមដាក់លេខរៀងទី123អឺ100បាទសំតុំ124 124នេះគឺប្រភេទ P9 ដែលមានតម្លៃល្អមែនតើបងប្រុសអើយបាទតម្លៃប្រមាណបាទ8 plus មាន64ទេសិច S អត់មានទេបងបាទ124លក់ឲ្យបងតែ60ដុល្លារទេ60ដុល្លារ12460ដុល្លារបង60ដុល្លារបាទអញ្ចឹងទៅលេខបន្តគឺលេខ125បាទ125បងអូនចែកចេញជា2តម្លៃបងបាទគឺតម្លៃប្រមាណគឺតម្លៃគេហៅថាបាទ125នេះគឺតម្លៃ 64G និង 256G បាទ125 64G បាទបងប្អូនត្រូវការបាទដាក់លេខមកណា 64G បាទ 64G លក់ឲ្យតែ200ជាងដុល្លារទេហើយ100 240បាទ iPhone 8 240 256 275ដុល្លារបាទត្រូវការដាក់លេខបាទអញ្ចឹង126ដែលបងចង់បាននេះគឺតម្លៃល្អមែនតើបងអាលក់តែ70ដុល្លារទេគឺប្រភេទអូអានេះល្អណាស់បងប្រុស J7 2017 70ដុល្លារអត់ដែរមានទេអត់ដែរមានទេបងយកទៅមិនខកទេបងណា126 RAM 332 iPhone 8 Plus ដាក់ឡើយបងបន្ទាប់ពី128 29 130ហើយ iPhone 8 Plus ហើយបាទនេះ126 70រៀលទេបងបាទឲ្យចូល127ហើយបងបន្ទាប់មកចូល127ហើយបាទ127នេះគឺ A7 2000បាទA7 17 95ដុល្លារ127 95អានេះ70ដុល្លារបងសួរអញ្ចឹងអត់មើល7 plus 32តម្លៃ235អូនបាទ235ប្រាប់តាអូនប្រាប់តាមកតាជុងកាគេអូនបានមើលខមមិនអញ្ចឹង
ងាប់បងវល់អោនក៏អត់បានមើលដែរបាទអញ្ចឹងប្រភេទ128បងតម្លៃ85ដុល្លារប្រភេទ A6 2018អូបងតម្លៃនេះមិនងាយដល់ទេប្រភេទ A6 នេះគឺតម្លៃល្អមែនតើបង85ដុល្លារទេហើយ2018មាន scan កញ្ចក់ដៃថ្មកាន់បងប្រុសបាទថ្មកាន់មែនតើ128 85 77 123កញ្ចក់260បាទ126យក1អូខេ126នេះអ្នកទិញមិនខកបំណងទេតែសារវាគឺប្រភេទបាទ J7 មកអរគុណច្រើន129 F9 អត់ទេបង122 F9បាទ F9 ក៏តម្លៃល្អដែរបងណាបាទចុះនេះគេយកបាទអញ្ចឹងទៅបន្តបងបាទទៅបន្តគឺអឺសូម129មុនសិនចាំបន្តមក130គឺ8ផ្លឹសហ្មងបាទនេះគឺ129គឺប្រភេទគេហៅថាអឺ A717 នេះកប់ឲ្យបងA717 រែ8256 118យក1អូខេបងដាក់ពណ៌មាសជូនបងស្អាតបងណាពណ៌មាសជូនបងមកស្អាតមែនតើពណ៌មាសកាលេខក៏128បាទអញ្ចឹងខ្ញុំដាក់លេខ129ជូនបងគឺតម្លៃប្រមាណទៅបាទហើយនឹងអឺសំទោបាទ129ដាក់ម៉ូដែលនេះចុះបាទ J6 បាទ2000បាទពី2017បងលក់ឲ្យតែ75ដុល្លារទេ129បាទហើយទៅលេខ130បាទ130បង130នេះគឺប្រភេទអឺ A7 2016 72ដុល្លារទេមាន3គ្រឿងជូនសម្រាប់យប់នេះគឺល្អមែនតើប្រភេទ A130 នេះបាទហើយ131ខ្ញុំមាន8ផ្លាស់ចំនួន3គ្រឿងជូនបាទក៏ប៉ុន្តែតម្លៃល្អមែនតើបាទខ្ញុំសួរដៃឆ្លើយសោះ Note 5មានទេអូន iPhone 7 32មានទេ XS Max 64256អីគេ85បងយកអីគេបងក្រេក្រេ4 122នៅពោធិ៍សាត់យកអីគេបង131តម្លៃ300បាក់350បងមកប្រព្រោះអឺ8 plus នេះគឺថ្មីហ្មងបងអើយបាទ iPhone 8 plus នេះគឺខ្ញុំថាថ្មីគឺថ្មីហើយបាទថ្មីមែនតើម្ដងបាទសុំវែងបន្តិចបាទដាក់តួឯកដាក់អញ្ចឹងមកបាទនេះគឺប្រភេទ iPhone 8 Plus ថ្មីហ្មងមកថ្មីមែនតើមកពណ៌ Gold Rose Gold អាមេរិកបាទ V40 210សួរមួយទៀតបាទ i10 5G 420 127បាទនេះគឺបំពាក់ដោយអេក្រង់ Original ម៉ាស៊ីនថ្មកាន់ហើយនិងកាមេរ៉ាច្បាស់បាទអាមេរិក 64G ផ្ដល់ជូនត្រឹមតែបាទ350ទេបង350ដុល្លារបាទអញ្ចឹងបងត្រូវការបាទដាក់លេខ131បង350បាទ7 plus iPhone 8 plus នេះគឺល្អមែនតើ350ទេបងត្រូវការដាក់លេខមកបាទអញ្ចឹងទៅលេខបន្តទៀតបង131 132 132នេះខ្ញុំសូមបាទដាក់នៅលេខរៀងអានេះ Note 8បងមក Note 8 132បាទ132បង Note 9មកសំទោសបាទ132 Note 9 Note 9នេះលក់តែ300ដុល្លារទេបងបាទ300ដុល្លារប
វីសាផ្លូវយកដាក់លេខបង note file កូរ៉េអាមេរិកទេបងអានឹងអាមេរិកទេ4000ដុល្លារគាត់យក128មុននឹងដាក់ឲ្យគាត់ហើយអូខេអរគុណច្រើនទីណាមែនតារាសុធីអរគុណច្រើននៅបានជួយសហការបាទអញ្ចឹងទៅលេខ133 133នឹងគឺ Q បាទ Q គឺហៅថា Q នេះបងបាទ Q នេះតែ80ដុល្លារទេ Q 8218 80ដុល្លារ80ដុល្លារបាទ133បាទនឹងបងបងតែចង់បានប្រភេទមួយទៀតគេហៅថា 7+ 128ដែរក៏ប៉ុន្តែបងបងសួរថាពណ៌បាទចង់បានពណ៌បាទដូចជាពណ៌សពណ៌ gold ហើយនឹងពណ៌បាទពណ៌ rose gold នេះបាទគឺតម្លៃល្អទៅគ្នាក៏ប៉ុន្តែវាស្អាតបាទស្អាតមែនតែនតែម្ដង134បងតម្លៃលក់ឲ្យតែ134លក់តែ250ទេបង128ជីបាទអញ្ចឹង134បងរុះរាន់ឡើងចង់បានពណ៌ដូចជាពណ៌ gold បាទពណ៌ពណ៌ផ្កាឈូកបាទនឹងមួយទៀតគឺពណ៌បាទពណ៌សបាទពណ៌ silver នេះក៏មានអ្នកកម្មងមួយមួយដែរបាទអញ្ចឹងបងប្អូនដាក់ជូនមកណាបាទ share ឲ្យអរគុណច្រើននៅប្រុសពៅដែលបានជួយ share បាទ11 pro បាទ share ជួយ share ឲ្យកប់ដៃអូនបាទយក Facebook blog អូនណា share 5 ឯងមកទូចាំ share ទៀតអូនកុំ share ញឹកពេកបាទអញ្ចឹងបន្តមកខ្ញុំមាន 7 plus 135ដែលមាន128 G បងខ្ញុំមាន3គ្រឿងជូនទៀតអញ្ចឹងបងត្រូវការយប់នេះបងដាក់ឲ្យហើយកុំឲ្យសៅមកឲ្យហត់សោះបាទកុំឲ្យសៅមកឲ្យសោះបាទគឺមានសមាននេះប៉ុន្តែមានបាទមាន gold មាន4គ្រឿងតែម្ដងមាន4គ្រឿងជូនសម្រាប់បងបងត្រូវការបាទគឺប្រភេទ 7 plus 6 plus 128 G បាទអញ្ចឹង6 plus នេះគឺតម្លៃល្អមែនតែន 64G បង130ដុល្លារទេបាទ6 plus 64G សម្រាប់បងប្អូនពុកម៉ែបងប្អូនបានត្រូវការបាទជួយតម្លាក់លេខតម្លាក់ទីតាំងបាទ135 130បងបាទជាពិសេសគឺពណ៌ gold ពណ៌ប្រាក់ពណ៌ខៀវពណ៌ខ្មៅចង់បានពុយណាក៏បានដែរបាទ Q 818ហ្នឹង RAM 332បាទលើកបាទអញ្ចឹងខ្ញុំចប់តែ135ហ្នឹងហើយបងត្រូវការអីទៀតទេខ្ញុំសូមសម្រាប់អីបងបាទខ្ញុំសូវ live បានយូរទេបាទតែថ្ងៃមុនអេក្រង់ខាងក្រោមអត់អើធ្វើមិននៅខេតអយយនៅខេតអាចថតមកក្នុង page សិនអូនក៏ត្រូវបង check មើលឲ្យកុំឲ្យដាច់តែខ្ញុំអត់អីទេខ្ញុំមើលធានាជូនតាមទៅបាទសូមមើល129លើកបាត់ឲ្យបងអស្ចារ្យបាទអញ្ចឹងខណៈពេលនេះខ្ញុំបានបាញ់មិនតិច smartphone ក៏រៀងអស់កម្លាំងបន្តិចឲ្យបញ្ញាប់ទៅផេកមួយទៀតសម្រាប់បងប្អូនដែលត្រូវការបាទ complete បាទដាក់លេខទូរស័ព្ទនិងទីតាំងមិនតិចនឹងតំណតំណងបងប្អូនភ្លាមភ្លាមពាក់ព័ន្ធនឹងតម្លៃនិងគុណភាពខ្ញុំបាននឹងរៀបរកវិធីណាផ្សេងផ្សេងមកជួយរកតម្លៃល្អជូនបងមក10 plus ក៏មានដែរបង400ជាង135យក1 130អូខេបងដាក់ជូនបង135ជូនបង1បោះសោបាទអញ្ចឹងទៅហើយសម្រាប់ថ្ងៃនេះអីយ៉ាទូកក
អូខេបាទខ្មៅទូកោកបាទសម្រាប់បងបងកុំភ្លេចជួយแชร์ជួយចែករំលែកជួយ Subscribe ជួយ Subscribe Channel មាញ់តិចផងមាញ់តិចក៏មាន Channel YouTube ដែរគឺមាញ់តិចអឺ Smartphone បាទ135យកមួយអីចាតាមចិត្តអូខេបាទគ្រប់គ្រងចាមែនតើបាទសម្រាប់ Seven Plus មួយរយៈនេះគឺបងអូនលក់ដាច់បាទលក់ដាច់ហើយក៏សូមអរគុណបងបងដែលបានជួយជៀវថ្ងៃនេះដែរបានច្រើនបាទថ្ងៃនេះបានច្រើនលុយខ្មែរគិតស្មើអត់លុយខ្មែរបងខ្ញុំយកដូចគេដូចឯងនេះក៏មិនតែលុយស្មើគិតស្មើទេអ្នកខ្លះថាយកតែលុយខ្មែរទេក៏មិនតែលុយខ្មែរគឺគាត់គិតហាងឆេងហើយឯងអញ្ចឹងពេលខ្លះពិបាកដែរបាទលុយខ្មែរគឺយកធម្មតាបងពីណាយកលុយខ្មែរឈួតដែរមកលុយខ្មែរយកក៏មិនតែខ្ញុំគិត47ទៅ48តាមហាងឆេងប៉ុន្តែអាចត្រឹម47ឲ្យបងទៅ117អូខេ117បង GC បាទបានជួយជៀវខ្លះជោបាទជោខ្ញុំមិនចឹងទេបងអើយយកទៅបោកលុយបងតដែរហ្នឹងអាហ្នឹងគេហៅយកលុយខ្មែរទៅបាទបងសួរថាគិតស្មើមិនស្មើអាហ្នឹងត្រូវធម្មតាគេបោកពីលើឲ្យសម្រាប់ទឹកបន្ទាប់មកមកគេប្រាប់បងថាអាហ្នឹងមិនមែនអាហ្នឹងជា style អ្នករកស៊ីដូចគ្នាទេយើងមិនចង់បង្ហាញហើយតាមដែលញ៉ៃញ៉ៃទេបាទអញ្ចឹងអរគុណច្រើនសម្រាប់ការគាំទ្រជួបគ្នានៅវគ្គក្រោយសង្ឃឹមថាបងប្អូនជួយចែករំលែកនិងជួយ share មកនៅវីដេអូថ្មីៗសម្រាប់វគ្គថ្មីនេះអរគុណច្រើនជួបគ្នានៅពេលក្រោយ